សម្រាប់ថ្ងៃនេះវិញម្ដងយើងចង់ទាញចំណាប់អារម្មណ៍អស់លោកអ្នកនាងឲ្យងាកមកចាប់អារម្មណ៍ពីសារៈប្រយោជន៍នៃការលាងសម្អាតមុខជាមួយនឹងទឹកអង្ករវិញម្ដងអង្ករជាគ្រាប់ស្រូវដែលប្រជាជននៅផ្នែកអាស៊ីប្រើប្រាស់សម្រាប់បរិភោគប្រចាំថ្ងៃអង្ករអាចប្រើសម្រាប់កែច្នៃឲ្យទៅជាផលិតផលផ្សេងៗសម្រាប់បរិភោគដូចជានំប៉័ងនំបញ្ចុកម្សៅប្រើប្រាស់សម្រាប់ផលិតបង្អែមផ្សេងៗទៀតផងអង្ករមានផ្ទុកសារជាតិជាច្រើនដូចជាសូស្យូមប៉ូតាស្យូមកាល់ស្យូមក្លូយកូសវីតាមីនអ៊ឺរួមនឹងប្រូតេអ៊ីនជាច្រើនប្រភេទផងដែរខាងក្រោមនេះគឺជាវិធីសាស្ត្រប្រើប្រាស់ទឹកអង្ករសម្រាប់លាងផ្ទៃមុខរបស់អ្នកយកអង្ករមួយកំប៉ុងចាក់ចូលទៅក្នុងចានសំប៉ែតមួយរួចធ្វើការលាងសម្អាតវាម្ដងដោយចាក់ទឹកដែលលាងលើកដំបូងចោលបន្ទាប់ពីធ្វើការចាក់ទឹកដែលលាងលើកដំបូងរួចលាងទឹកអង្ករម្ដងទៀតដោយយកទឹកអង្ករដែលលាងរួចចាក់ចូលទៅក្នុងធុងដាច់ដោយឡែកអ្នកត្រូវលាងទឹកអង្ករឲ្យបាន3ទៅ4ដងដើម្បីយកសារធាតុដែលមាននៅក្នុងអង្ករបន្ទាប់មកយកធុងដែលអ្នកចាក់ទឹកអង្ករចាក់ចូលទៅក្នុងចានគោមរួចធ្វើការលាងសម្អាតវាមកលើផ្ទៃមុខរបស់អ្នកថ្នមៗឲ្យបាន4ទៅ5ដងដើម្បីធ្វើឲ្យវាមានប្រសិទ្ធភាពទៅលើស្បែកមុខរបស់អ្នករួចធ្វើការលាងសម្អាតចេញដោយទឹកត្រជាក់ឲ្យបាន4ទៅ5ដងដាក់ផងដែរបន្ទាប់ពីលាងសម្អាតរួចអ្នកអាចប្រើប្រាស់កន្សែងជូតស្ងួតជូតសម្អាតមុខរបស់អ្នកជាស្រេចអ្នកនឹងទទួលបានស្បែកដ៏ស្រស់ថ្លានិងទន់រលោងដោយដែលអ្នកចង់បាន